នឹងបងប្អូនហើយមានបងប្អូនកើតសួររឿងប៉ុងនុយជឿវាកើតភាកច្រើនគាត់ថាបបកត្រីជួនកាលខំវត្តវាអត់ដែលចូលខំជួនកាលវត្តមកវាហោះជួនកាលវាលោតជួនកាលវាអីចឹងអឺនុយជឿនិយាយទៅបងប្អូនបើត្រីខំនុយជឿបទពិសោធន៍នុយជឿរបស់ពូច្រើនជាងនុយស្រស់ពូលេងមកភាកច្រើនគឺនុយជឿបែប ខ្ទង់7 8ឆ្នាំមកហើយគឺនុយជឿគឺពូលឯងនិយាយថាពូលេងនុយជឿ90 90%ជាងនុយស្រស់ព្រោះនុយស្រស់នុយស្រស់វាលេងយើងប៉ងវាដើម្បីយកត្រីតែនុយជឿអត់ទេណានុយជឿបើសិនជាខំភ្លាមវត្តភ្លាមនុយជឿខំភ្លាមវត្តភ្លាមក៏អត់ចង់ចូលដែរមិនមែនថាគឺវាអត់ចូលទេណាបងប្អូនណា ហ្នឹងហើយនុយជឿបើខំភ្លាមវត្តភ្លាមធម្មតាត្រីអឺនុយជឿមិនមែនថាប៉ុងមិនមែនថាយើងត្រីខំហើយត្រូវតែប៉ុងគ្រប់ត្រីអត់ទេណាបងប្អូនចាំមើលបើខ្សែវាធូឧទាហរណ៍បើខ្សែវាធូខ្សែតឹងហើយនឹងខ្សែធូវាអត់ដូចគ្នាបងប្អូនណា អញ្ចឹងហើយពូចូលមានបងប្អូនខ្លះគាត់នៅតាថាអញ្ចឹងគាត់ថានុយជឿគ្មានអ្នកណាគេប៉ុងទេខំភ្លាមវត្តភ្លាមបើខំភ្លាមវត្តភ្លាមត្រី10អាចចូលដល់3អីប៉ុណ្្នឹងឯងមិនមែនថាខំឲ្យមិនចូលទេចូលទេតែចូលទងត្រឹម10អីបាន3 4អីចឹងចាស់ពូគិតថាប៉ុណ្្នឹងចោះព្រោះបើសិនជាបងប្អូនអូសខ្សែវារៀងវែងណាបើខ្សែរៀងវែងហើយខ្សែយើងវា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 អញ្ចេះ ធម្មតាយើងមិនលើកដងឡើងលើនេះអានេះណែនុយវារត់អញ្ចេះនុយវារត់ខ្សែវាអញ្ចេះបើយើងអូសខ្សែវាលក្ខណៈខ្សែក្លែងអញ្ចេះខំពឹបគឺខ្សែវាធូរខំពឹបយើងអត់បាក់ប៉ុងក៏បានដែរវាត្រីវាខំពឹបវាកញ្ឆក់ណាត្រីមិនមែនខំពឹបនៅស្ងៀមអញ្ចេះទេមិនមែនចិត្តនៅស្ងៀមឲ្យបងប្អូនវត្តទេណាគឺខំត្រីបើវាត្រីខំត្រីខំពឹបគឺកញ្ឆក់ហើយ នឹងមូលអឺមានបងប្អូនយើងគិតជជែកគ្នារឿងប៉ុងមិនប៉ុងនិយាយទៅការប៉ុងមិនប៉ុងវាស្ថិតនៅមើលយើងមើលដែរណាបើសិនជាលក្ខណៈខ្សែក្លែងដូចពូនិយាយមិញគឺខ្សែវាធូរបើសិនជាខ្សែធូរត្រីខំពឹបវាកញ្ឆក់វាកញ្ឆក់ពឹបខ្សែយើងធូរបានន័យថាខ្សែយើងនឹងវាដូចយើងវាវាវាធូរវាទាញវាទៅបានវាខំពឹបវាកញ្ឆក់វាលេបបើសិនជាខ្សែនឹងរៀងតឹងណា បាទអានោះពូមកលម្អិតឲ្យតិចបើខ្សែយើងអូសមកវាត្រង់ចេះឃើញវាត្រង់ចេះទេវាត្រង់ចំខ្លួនយើងចេះយើងអូសមកល្វីចេះវាត្រង់ចេះណាត្រង់ចេះហ៎បើត្រីខំត្រីវាខំពឹបវាកញ្ឆក់វាវាមានលក្ខណៈខំទេគឺត្រីភាកច្រើនដូចកញ្ឆក់អញ្ចឹងខំពឹបកញ្ឆក់កញ្ឆក់បើយើងទលាក់ដូចថាយើងមិនអាចទលាក់ដងឲ្យវាទៅឲ្យទឿនណាយើងមិនអាចទលាក់ដងទៅវឹបឲ្យវាទឿនដល់ពេលវាកញ្ឆក់ទៅវា វាខាំពឹបវាប៉ះពឹបវាវាតឹងវាឈឺវាប៉ះអ្វីមួយវាផ្លែកគឺវាប្រឡែងណាមានបងប្អូនថាខ្លះវាខំប្រឡែងជួនកាលខំទៅកញ្ឆក់ខំទៅវត្តមិនចូលគឺខំពឹបវាតឹងខ្សែគឺវាវត្តអត់ចូលទេបើត្រីនុយជឿបងប្អូនប៉ុងតិចតិចណាបើយកល្អបើខំពឹបបងប្អូនឃើញថាវាខំហើយពឹបបើបងប្អូនទលាក់ដងទៅឲ្យអត់ទឿនណាទលាក់ដូចថាយើងធម្មតាយើងល្បីចេះ ខំពឹបយើងល្បេងាកឲ្យចេះបានន័យថាខ្សែហ្នឹងវាធូរហើយវាធូរចូល1ម៉ែត្រវាធូរចូលស្ទង់កន្លះម៉ែត្រ1ម៉ែត្រត្រីវាខំកញ្ឆក់វាវាខំពឹបវាកញ្ឆក់វាអូសចុះទៅក្រោមពឹបនឹងអញ្ចឹងហើយគឺត្រីវាមានពេលវេលាលេបបងប្អូនណាគឺត្រីវាមានពេលវេលាលេបនុយដល់ពេលអញ្ចឹងយើងដល់ពេលអញ្ចឹងយើងទលាក់ដងចុះតិចមកយើងវត្តយកមកត្រីវាខំពឹប វាទាញទៅខ្សែវាធូរយើងប្រឡែងឲ្យវាវាធូរពុបវាអូសទៅវូយើងប្រឡែងខ្សែទៅតាមបន្តិចទៅឬយើងទៅលាក់ដងចុះឲ្យទៀបឲ្យវាអូសបន្តិចទៅយើងរៀបដូចជា1 2 3អញ្ចឹងយើងវត្តមកភឹងមកអាហ្នឹងអាហ្នឹងភាគរយចូលសឹងនឹង80%ភាគរយអឺភាគរយចូលច្រើនជាងអឺបើខំពុបវត្តពុបមិនមែនថាមិនចូលទេតែត្រីនឹងកាចណាស់ខំកញ្ឆក់ពុបជួនកាលវាខំពឹបកញ្ឆក់ពឹបយើងទលាក់ខ្សែទលាក់ដងឲ្យទៅអត់ទឿនវាប្រឡែងបាត់បានន័យថាវាវាដូចតែវាខំពឹបវាកញ្ឆក់ទៅវាប្រឡែងបាត់ហ្នឹងអានេះនុយសម្រាប់នុយជឿ គឺបើបងប្អូនដែលចាស់ចាស់ខ្លះបងប្អូនសាកតស្ដាប់មើលគឺពូពូពូមិនមែនថាពូចេះតែពូទេណាពេលខ្លះពូក៏ចូលទៅស្ដាប់ចូលទៅមើលគាត់ដែរអញ្ចឹងហើយចូលទៅស្ដាប់ទៅមើលគាត់ខ្លះដែរគឺអត់ខុសគ្នាទេបងប្អូនសម្រាប់អ្នកដែលលេងនុយជឿមកច្រើនច្រើនឆ្នាំឬក៏បទពិសោធន៍រៀងច្រើនដែរហើយណាអញ្ចឹងហើយគឺគាត់លេងភាកច្រើនពេលខ្លះគាត់ចុចនេះ បើគាត់តលាកដងមិនទាន់គាត់ធ្វើអីមិនទាន់ទេគាត់ចុចអានេះគាត់ចុចអានេះពឹបជួយចុចតាន់តិចទេចុចពឹបជួយគាត់គាត់វិញដើម្បីឲ្យវាលេបគឺយើងកាយើងឲ្យត្រីវាលេបណាគឺយើងឲ្យត្រីវាលេបរួចហើយយើងវត្តចូលច្រើនជាងបងប្អូនច្រើនជាងបងប្អូនអឺខំភ្លាមវត្តភ្លាមណាហ្នឹងហើយអរគុណច្រើនបងប្អូនអាហ្នឹងក៏មានតែប៉ុណ្្នឹង។